គេលោកស្វាគមន៍យីថ្មីមកកាន់ channel បាទទេយើងខ្ញុំបាទគូពិសេសប្រចាំបនុំទូកបាទគូពិសេសឲ្យ3ស្មើបាទប្រចាំបនុំទូកបាទហើយចំនួនទឹកលុយគឺ650,000រៀលបាទបើគិតជាលុយដុល្លារគឺ155 ដុល្លារហើយ3ស្មើមានគីឡូ3ស្មើមានខាងមេបាទមេមានឆ្មាត់កូនហើយនិងឆ្មាត់ពេជ្របាទខាង3ខាងនេះមានថ្នាក់មាសថ្នាក់ប្រាក់ហើយនិងបងម៉ាប់មួយបាទបាំងខាងមុខនោះបាទស្រីចេញឆ្មាត់ពេជ្រចោទៀតល្អណាស់បាទអមទេមកគ្រប់មកពេជ្រនេះអាតាមដោកចាក់ដល់ត្រង់នោះទៅណាទៀតឥឡូវសិរីជិះឈ្មោះគុណនោះមកលោតថៃមកសេះត្រង់មកដកមួយបងមកគ្រប់ជួបអូទៀមួយទៅបាំងមេប៉ោងទៅលើអូខេបន្ទុកឲ្យរោបានទេឈ្មោះគុណទៀមួយទៀតចូលស្នោទៀតឈ្មោះងល់លេលល្អនោះមកស្នោមាសមកគេមានមកបោះមួយដីហើយបាទស្នោមាសមកអូនគេនៅតាមមកព្រះហើយឃើញគួយមើលអាងាមកថាបងប្អូនស្គាល់មកអង្គមកតែអូនគេទៅដល់ក្រែងអត់មកដល់ទៅដែរគេទៀតបងប្អូនអូនទៅដល់ហើយបាទនេះចេញពីឆ្មាត់ងោទៀះមួយដបដបឆ្មាត់ពេជ្រ៣មកចូលស្នោឆ្មាត់ងោទៀតខ្មៅដកមកស្អាតមកទៀះមួយទៀតចេញក្រៅអូដៃឈ្មោះគុណមកអូអាឡោពង3ហ៎បាទ31បាទម៉ែអាចដៃនេះអាចល្អបន្តិចហើយបាទអស់ទៅទៅទៀតបាទឈ្មោះងោបាទទៀះថៃទៅទៀះប្រលេបន្តិចបាទមកមកកូនទៀះមួយមកខោចាក់អត់ទៅចេះប្រើកញ្ញាំទេបើគាត់ដកល្អបាទគាត់ងល់ទៀះចំបាំងមេឈ្មោះពេជ្រស្កាត់បានគេចាប់លងលងមកទៀះទៀះមួយចំបាំងបងមកដកឲ្យស្អាតវិញមកមិនងល់ប៉ះសេឈ្មោះខ្មៅធ្វើមេអឺធ្វើស៊ីបាទបោកមួយលុយហើយបាទដីសុតបាទមកគាត់ឡើងលទ្ធផលគឺ3-1ដូនដែរបាទអត់ទិនអ្នកណាឡើងទេបាទទៀះមួយទៀតមិនគុណចាប់មកស្អាតមេក្តុកលោឲ្យស្មាត់ពេជ្រទៀះមកប្រឡោះល្អមែនទេមកទៀះមួយទៀតចេញក្រៅអរហើយបងមកហោះមកនឹងចេញមកគុណមកបីស្រាស្រាលនេះតែហោះចេញមកក្រៅបងគុណចាប់ស្អាតមេក្តោបឡើងលើបិចទៀះខ្សែត្រង់ប្លោះកណ្ដាលល្អមែនទេមកមានណាជួយយើងដាច់ប៉ិតបងគ្រប់មិញមកលើមកគុណទៀះមួយទៀតណាស់បាទទេស្មាត់ងល់ໄວលិចពីលើបាំងមេបងអូណាមកគ្រប់នេះបងបងប្អូនធោះបីនេះបងមកទៀះមួយទៀតមកគុណចាប់កឡុតទៅក្រោយមកបិចកែមកដាច់ឆ្មាត់មួយអត់ឆ្លងទេឡូវបន្ទុកហើយបាទពងហើយបាទ4-1បាទទៀះមួយទៀតញ៉េវៃប៉ែលប៉ែលបាទបិសុវីខោដៃបាទខ្សែជើងបាទស្អាតមកមកក្តោបក្តោបឲ្យឆ្មាត់ងោលថ្នាក់មាសបោះមួយហើយបាទអូណាស់បាទដល់ទស្សនាជីវបន្តទៀតបាទឆ្មាត់ងោលដល់ហើយបាទផ្ទះមួយទៀតចំឆ្មាត់កូនបាទដបក្តោបទៅលើឆ្មាត់ពេជ្របោះចំថ្នាក់ឲ្យបាទទៀះមួយអត់ឆ្លងទេបាទអត់បានពងបាទស្អាតពេកបា
បំប៉ែកែឡើងស្អាតតែឆ្មាត់ថ្នាក់មាសគាត់ផ្ទះទៅចំបលេកលិតមកក្រោយវិញបងអូខេឥឡូវយើងទស្សនាទៀតបងស្មាត់គុណកាន់វិញបងមកដកបងគាត់ពីជនទីទឹកដកដាច់បាំងដាច់បាំងវាយជួយ My God បងដាច់បាំងបងអាយ៉ាឡេសឡេកអាឡូរុយម៉ៃហ្គតបងមាត់ខ្មៅនេះវៃដល់ហើយបងទៅយបទៅមួយទៀតមាត់ងោលចាំមាត់កូននេះយ៉ាមកវៃឡើយមេស្ទ្រូចបានស្អាតអូនណាមេស្ទ្រូចស្អាតណាស់បងដៃមួយឡើងមូលឡើងស្អាតជៀលជៀលមាត់កូនទេមួយទៀតអូខេស្មាត់ងល់បោះមួយចំមិនគុនត្រង់ស្អាតស្មាត់ពេជ្រទៀងចំពីលើបងផុតទៅក្រោយបាត់ហើយលោកពង2បាទ2ទល់នឹង4បាទទៀងមួយទៀតដកដបទៅលើស្មាត់ងល់ទៀងមួយចំបាំងមេអូយស្មាត់គុនឆាប់អត់ទាន់បាទត្រូវបាំងមេធ្លាក់ខមុកនឹងបាទមេចាប់បាល់ច្បាស់ណាស់បាទបាទចេញមកគូគីតោ15ហើយចឹងហើយប្រៀបធៀបបើហើយលេងកៅវិញគេលើទស្សនាជីវន្តទៀតបាទទេមួយឡងឡងស្អាតក្តោបទៅលើឆ្មាត់ពេជ្របោះមួយទៀតបាទកលែងដដែលបាទពីរគ្រាប់ជាប់គ្នាបាទកលែងដដែលដដែលនេះបាទអូណាបាទមកអោយវៃបាត់លុយអរេសល់មួយលានសល់មួយលានទេមួយទៀតឆ្មាត់កូនចំមកមកចាក់ទៅលើចូលហើយអត់ចូលទេអូមកពេកប្លន់ណាបាទទុះទៅបាទលោតទៅស្មាត់គុណផ្ទះមួយទៀតថ្នាក់មាសចាប់ស្អាតបុយមួយទៀតប្លោះប្លោះបាទអូណាប្រអប់ដៃមេលើលើណាអឺបាត់ងល់នេះល្អមែនទេបាទស្លាប់ឡើយយីអត់បានសុខទេឈប់ធ្វើហើយស្មាត់ងល់ទៀះមួយទៀតផុតដៃល្អអត់ផុតទេមេក្តោបក្តោបបិចបោះមួយទៀតបាទមិនបាច់វៃទេបាទគូនេះបាទមិនបាច់វៃទេបាទបោះមុខបោះក្រោយបាទអូដាច់ជកហើយស្មាត់គុណវៃចាអត់ស៊ីទេថ្នាក់គាត់ស្អាតណាស់ពីអ្នកនេះបាទឈប់ងល់ទៀះមួយទៀតចំដៃមេបាទឡាមកទេបាទស្មាត់ងល់ទៀះមួយទៀតចំមាត់គុណដកស្អាតមេក្តោបក្តោបមួយឆ្វេងម្ដងអូបត់ខ្សែខ្លីមកល្អណាស់បាទមកដកមួយស្អាតមេបអូគួងហើយបាទគួងហើយអត់ស៊ីទៀតខ្មៅចេញបាត់មកខ្មៅបោះមកចេញមកឥឡូវបន្ទុកឯងបាទបន្ទុក3ទល់នឹង4បាទខាងមេអត់3ទេបាទខាងថ្នាក់មានថ្នាក់ប្រាក់យើងបាន4បន្ទុកទេទៀះមួយទៀតខ្មៅកូនខ្សែត្រង់អត់ស៊ីទេឆ្វេងស្ដាំទៀះមួយចំបាំងមេបាទទៅច្រកបាទអីឡេណាមើលទៀះទៀះទស្សនាជាបន្តទៀតបាទស្មាត់ងល់វៃសង្គីមកទៀតខ្សែត្រង់ចំមាត់គុណនេះក្តោបក្តោបវិញមកពេជ្រមកវៃចោះចោះខ្សែត្រង់ឡមកត្រាវវាយកខ្សែត្រង់ត្រាវវាលិចលិចបាទមកបាទទៀះមួយទៀតបាទឡងឡងស្អាតបងមកចាប់បោះមកចំបាំងមេទេស្មាត់ខ្មៅការពារបានស្អាតដាច់បាំងអត់ឆ្លងទេបាទអយអត់ឆ្លងបាទដាច់បាំងហើយអូស្បាយមែនទេបាទគ្រាប់នេះបាទស្បាយណាស់បាទមិនគួរណាមិនឆ្លងសោះបាទគឺស្បាយមែនទេបាទឥឡូវបន្ទុក4ស្មើហើយបាទ4ស្មើហើយបាទឆ្មាត់គុណកាន់ទៅវិសទៀះមកតែត្រង់ចំឆ្មាត់ខ្មៅដកឡងឡងទៅលើអូ
បាត់ដល់ទៀះមួយទៀតបាទប្រេះប្រេះមកនេះគិតខ្នាញ់បាល់ជំនួសដែរបាទអាចបាំងបាំងទៅគិតបើអត់ចូលបាទក្រោយនេះណាបាទ35រៀលទេមួយទៀតបាត់មកបត់មកល្អណាបាទឥឡូវបន្ទុក5ទៅ4ដុល្លារ5ទៅ4ដុល្លារឈៀកបាន20លានអញ្ចឹងទៀតទៀតមួយទៀតអូជាប់បាំងមេបាទលោកពង5ស្មើបាទ5ស្មើបាទមេចាប់បាំងច្បាស់ណាស់បាទគាត់យល់មេយល់ណាស់បាទលោកទស្សនាជំតស្មាត់គុណលោទៀះមួយគេតប្លេបន្តិចបាទអូគេហៅតែដីសុតបោះមិនពេញនេះបាទដូចមើលឃើញមកម៉ាត់ជូម៉ាត់ជូក៏ដោយទៀះមួយទៀតចំម៉ាត់ខ្មៅដកមកបងមកកែដល់ទៀះយោម៉ាត់ចូលអត់ស៊ីទេមេក្តោបក្តោបអុយស្មាត់ពេជ្រស្មាត់ពេជ្របោះមកងកដកឡើងស្អាតមកបីខ្សែត្រង់ល្អណាស់បងល្អមែនទេមកគ្របមិញបងងើបមកបីប្រហ្នឹងឥឡូវ5ស្មើដូទៀះមួយទៀតបងមកអើយោអត់បានទេបងយោអត់បានទេបងយោអត់បានទេបងទៀះមួយទៀតគេបងមកបីជួបបាំងមេបងពង6បង6ហើយបងជួបបាំងមេមកគ្រប់យើងស្ដាយមែនទេបងឥឡូវពង6បង6ទល់នឹង5បាទស្វីចេញពីឆ្មាត់គុណបាទទៀះមួយទៀតចំមកម៉ាប់ដកឡងឡងទៅលើឆ្មាត់ខ្មៅប៉ះទេពោះពោះចំស្នោឆ្មាត់គុណពេជ្រកែមេទៀះបញ្ចូលគុណបាំងទៀះចំមកពេជ្រទៀតអើអូលើកឲ្យមេមែនបាទមេវាយអត់ចូលបាទបាល់បន្ទុកបាទខ្លាយមែនទេមកគ្រប់មិនបាទមេហៅលើកមកមែនបាទជិះចំក្រោយចេញក្រៅបាទចំក្រោយមកគាត់ឆ្នាំនេះទៀតអាពីដើមមកទៅមកទៅមកទៅស្អែកទៅទីគាត់ចំក្រោយគេមិនខំជួយចូលមកឃើញលើកឯងអាឆ្នាំនេះទៀតដល់ឆ្នាំណា SO ហ្នឹងគេ SO 1122ទៅហើយបាទឆ្មាត់ងល់ចូលចូល YouTube ទៀតមួយទៀតចូល YouTube ហើយចូល SO មេបងបុយខត់ដៃបាទទៅទស្សនាជីវន្តបងម៉ាត់គុណលោតទៀះមកចំផុតដៃចេញក្រៅបងទៀះមួយម៉ាត់គុណដកប៉ែលក្រោយមេជួយទឿនទេអត់ទឿនទេបាទបន្ទុក6ស្មើបាទ6ស្មើបាទចូលហើយបងធំវានិយាយទេគេលេងមកមុនហ្នឹងដល់អាគូចាញ់ចឹងចាប់ដៃដល់ដៃគេពេញហ្នឹងទៅឃើញរោមៃសាប់អូមៃតើឈប់លេងមៃតើចុះបច្ចេកទៅឈប់លេងចាញ់ជូនគេចាប់ទៀះមួយទៀតមិនគុនចំຫມាត់ងល់បាទຫມាត់ខ្មៅក្តោបក្តោបវៃផុតបាំងមេល្អណាស់មកបាំងគុំឈោបាំងទៅទៀតបាទមកកោលទៀះមួយបាត់បើកទៀះមួយទៀតលិចផ្លប់បាទល្អណាស់បាទអត់យោអត់យោដល់ទេបងឯងវិញលូត
ចេញទៀតបាទមិនគុនតពីវាបាល់ហើយបាទចេញរហូតបាទតោះមើលមានអាចាគឺទៅសមាជិកបន្តបាទមួយទៀតបាទទេមួយទៀតអេមេក្តោបក្តោបឲ្យស្មាត់ពេកទេមួយទៀតចំធ្នក់ហើយបាទអូកែទៅពេកស្មាត់ងល់កែបីកែបីយងចេញទៀតបាទអូគុនទេមួយទៀតបោកធ្នាក់មកបិចបាទអូណាបត់ចកេះមកដូចចកេះល្អមែនទែនបាទបត់ខ្មៅចាប់ណែបីនោះបាទបង7ហើយបាទអូ8ហើយ8 6បាទឥឡូវយកដូរតារាងមួយសិនបាទដូរតារាងមួយសិនឥឡូវទស្សនាជាបន្តបាទតែមួយអូមកមកបិលិចល្អណាស់បាទមកលិចល្អណាស់បាទព្រោះតែមកឥឡូវតិចបន្តពីការដូរលីងបាទលទ្ធផលគឺ8 6ដូរបាទឡើយទស្សនាជាបន្តបាទពីចេញមានឆ្មាត់ងល់បាទលទ្ធផល6 8ដូរទេ1ចំមិនគុនមេក្តោបក្តោបឲ្យឆ្មាត់ពេជ្រទេ1ដាច់បាំងចូលស្នក់ទៀតបាទងើចេះបោះក្រោយទៀតបាទល្អមែនទេបាទឡូវពងហើយបាទពងហើយបាទប៉លែមប៉លបៃបាទ100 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 100លក្ខណៈមន្តភិបបាទមួយទៀតលៀនហើយស្មាត់ខ្មៅដកបានស្អាតបោះទៀតស្មាត់ទៅយកបានអូខេមកទៅផ្ទះរូបលោះចំធ្នក់ទៀតងល់ស្អាតណាស់បាទវាយកដៃមេហើយបាទវងហើយ9ហើយបាទលើសវិញមកគ្រប់ហើយបាទ9 1បាទយេបន្តពីដូរលីងមានរិស័យឡើងបាទល្អមែនទែនបាទឥឡូវជាមួយទស្សនាជាបន្តទៀតបាទវាយ3បាល់បានបន្តុក3បាល់បន្តបាទហើយមកបាល់ទី4បាទទេអស់មួយទៀតមកចាប់ជាប់ស្មាត់3អឺបោកមកផុតដៃស្មាត់ងោបាត់ហើយមកកូនទៀតសវិសមួយមកខ្មៅដកស្អិតកែបងម៉ាប់មក3ប្រអប់អូយអូយកែខ្លីខ្លីបាទ3មកខ្សែត្រង់នេះបាទអត់មានអ្នកសវិសទេបាទបាច់ជិះអស់លីងបាទគេលេងទស្សនាជាបន្តបាទបន្ទុកគឺ9ទល់នឹង8បាទវាចេញពីឆ្មាត់ងល់មកបាទអូល្អណាស់បាទចាប់បោកឲ្យលឿនលិចផ្លឹបផ្លឹបស្រាលស្រាលបាទយកកន្លែងលុយមិនបាច់ធ្វើធ្ងន់ទេឆ្មាត់គុណជាបន្តទៀតមកចាក់មកដេញយឺតយឺតបងម៉ាប់ចំមកពេលពងហើយបាទរោពងបានទេពងហើយឈប់ពេកតកងបោកតកងបោកបាទ9ស្មើបាទគុនជាបន្តចង់មកបោកមកអឺអូមកពេលជួយអត់បានទេបាទបាល់គេខូចទេមកពេលជួយអត់បានមកដកអត់ទាន់បាទអូណាស់បាល់មិញឈន់ងល់ប៉ះសេខូចហ្នឹងតែអោសើគ្នាអោមិនងល់ទៀះមកមួយទៀតមកពេចបោះទៀតល្អណាស់ក្បាច់នេះយកតែកន្លែងលុយបាទលិចលិចបាទតែមួយមាត់គុនសេះត្រង់ចំមកម៉ាប់ប៉ែលក្រោយបោកកែមកបោះមកចំមាត់គុនមេប៉ាសេបន្ទុកឲ្យបានទេតែចំបាំង3ទៅក្រៅបាត់ហើយបាទពងហើយបាទលើពងហើយ10ឯងបាទ10ទល់នឹង9បាទមកឯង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 មកឯ
tê mùi tiết bong map càng đại mắt ngó đanh bong map ô ọt long tê ba ọt long tê ba ọt pa đại mê tê ba là phong đập mũi mà đập mũi buồn mà lơ pi cro bây giờ mà lơ pi cro bây giờ mà ọt pa đại cái chặt đại mềm thế ọt pa thế mà thế là tôi sẽ nói chuyện to mà vì tranh vị mặt côn mà thế à mũi xe trăng cho mà mập đọt mà lơ họ có đông đông xe trăng lo mình tên mà ó nào mà là mồi đi mà mặt ngao mà bỏ lông lông từ lơ thế à mũi lọt đau gì thế mì có đau với mặt bệnh thế à mũi giết lo nào đánh bắt mà bệnh mà thưa si lo mình tên mà mà chúng ta thế à mũi tiết mặt côn long long từ lưỡi bóng vào bay bầm bay băng mê từ kra vào đó lo thêm mà chọn băng và mặt đại mũi trôi luôn mà cài mồi ớt xì tiếp mà xì vinh mà ơi mập thứ xì đánh mà mặt ngọ mặt phải kịp lột họ thì vô mà lo một rồi này mà quân tiệt vi tư mặt mau đỏ sát mập ớt long thế mà tục ơi mà đọc pi ơi mà đọc pi tôi nâng trầm buồn mà đọc pi tôi nâng buồn mặt lên tôi rẽ rẽ ai mà thế à mũi tiết xe tròn ô trên cao chân ai nè mà xe tròn đi mà là bay lý nha này bay lý nhưng mà cái vây lý thôi mà nhá tay đây là dùng mấy tên này mà mặt ngon lột muôi ô vậy thì lư bằng mập là bởi được rồi à thế à mũi tiết con mặt ngao mập độc độc con băng mê rồi à vậy lọt đây băng đi mà phải là đập bay hai mà đập bay hai mà đập bay tôi nâng trầm buồn mà bây giờ tranh băng mê thế mà thế à mũi tiết con thịt mê ba xe hai bom ớt long tiết ba bom đập buôn hai ba đập buôn hai ba đập buôn hai ba mùi cướp đi ba trong coi và KO hai ba mùi cướp đi KO ấy phật lên tích ba mặt khám vào lột dưới môi chạy ra vào dưới lột đi mà mà lâu xung quanh dưới chân mà tao mặc rập đi trong rồi chưa ồ nà bà mặt ngồi vầy lịch lo nà bà
call เตี้ยมาจอมัดกูนจับมีกระดอกแก้วมาปิดมาปิดใบมวยลองเชิงมากราบอ่ะจอมกับน้องทมมุ้งเชิงมากราบมอยบ่ะหมดกูนบ่ะมาครับนี่ไปให้บ้านนี้ใบดอกบ่ะโอเคโอ้ตกเลยกินจับโอ้เพลย์บังมาเกียร์จับบ่ะล้อมนี่มาเลิฟบุญบุญดับบุญดูใจกราวทีบ่ะโอ้ตื่นตะชึงกำรารวมบ้านดูเยอะนี่ทำมีตัวปวดเตอร์มือตรอตรงเตะมือเทียดจอมมันเงาจบบังทีบ่ะสิยายบ่ะโดยหลักพอคือดับรำตัวหนึ่งประมุ่นบ่ะชี้เนี้ยข้างมาไปชี้เนี้ยบ่ะข้างเมย์ชี้เนี้ยบ่ะเราสมอคุณบ่ะสมอคุณจ้าบ่ะ